Ok, sau đây một phản hồi nhé. Ngày nay mình cồn bát thay một tiết đấy, cứ Anchor Soundcore Nano. Hold up. Ba cồn bát ní tụm tranh đáy hay tờ lại với mà phải pi lá in Cambodia. Hay ok cồn bát ní cứ mây mình tên hay nơi nơi bên kế hay là nơi từ đào một vía được làm rồi nhé. Này kỳ tình là 8 ខែ តែម្ដងខ្មែរភាគច្រើនធានាតែមួយឆ្នាំទេគឺធានាដូរថ្មីជូនមួយឆ្នាំតែម្ដងអញ្ចឹងគឺអត់មានបដូរគ្រឿងបន្លាស់ទេកាលណាខូចកាលណាកៀងស្ដាប់អត់ឮគឺដូរគ្រឿងបន្លាស់ថ្មីឲ្យជូនតែម្ដងអូខេឥឡូវខ្ញុំក៏ទឹមតែបានវាមកដែរយើងធ្វើការបើកប្រអប់វាទាំងអស់គ្នាអូខេឥឡូវយើងបកវាទាំងអស់គ្នានេះអបវាអូខេបើកតាមណាចេះអូនេះអូលយមែនតើអូខេទូចំមកប៉ុណ្ណេះមើលបាត់ដៃយើងទូចំមកមើលយើងបកទាំងអស់គ្នាអូឈ្វីវអូស្អាតមែនតើឡើងស្អាតហ្មងរៀងហើយនេះកន្លែងខ្សែបតោងវាអូមើលវាជ្រះរបស់យោ sorry វាមាន ID វាលេខរបស់វាហើយអូខេ model វាធំទៅ Anchor នៅក្នុងប្រអប់វាមាននេះខ្លះអូនេះអូខេអូនេះអានេះខ្សែយើងដោតមួយវាហើយយើងក៏នឹងចូលទៅក្នុងកុំព្យូទ័រអញ្ចឹងណាហ្នឹងហើយចូលក្នុងកុំព្យូទ័រអានេះខ្សែបតោងមកវាខ្សែបតោងអានេះឆ្នាំងសាកអត់មានក្បាលឆាចទេអូខេនេះกระดาษណែនាំអីរបស់វាអូខេទុកមកឯសិនអូខេយើងមើលអ្នកនរគ្នាអានេះខ្សែអូខេអូយខ្លីញុចខ្សែឆ្នាំងសាកគេពោះ Anchor ទៀតមាន serial number អីត្រឹមត្រូវរបស់គេណាហ្នឹងហើយខ្សែនេះចូលនេះខ្សែនេះគឺថាខ្សែ connect ពីកុំព្យូទ័រមកហ្នឹងហើយនេះខ្សែ connect ពីកុំព្យូទ័រមកនេះអូខេហើយយើងដោតទៅកុំព្យូទ័រអញ្ចឹងទៅទូរស័ព្ទឬក៏ទូរស័ព្ទយើងដែលអត់មាន Bluetooth ជាងអាចដោតបានអូខេហើយឥឡូវយើងហើយនេះបតោងវាមួយទៀតដាក់បតោងនឹងអស់គ្នាមើលអូខេអូខេការបើកប្រអប់មួយនេះគឺមានតែប៉ុណ្្នឹងទេហើយក៏អរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាដែរអូខេបាយបាយហើយចាំរងចាំវីដេអូតេស្តសំឡេងមកវាអូខេបាយបាយ